Hello សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់របៀបជំនាន់ថាថ្ងៃនេះខ្ញុំមានវីដេអូមួយចាញ់បែបតានអ្នកទាំងអស់គ្នាខ្ញុំមកធ្វើអាកន្លែងទឹកឲ្យស្អាតផងហ្នឹងហើយខ្ញុំចាក់ទឹកគ្នាដល់គ្នាចាំមើលថាស្អាតដូចគេខ្លះដែលមកផឹកទឹកកន្លែងខ្ញុំហើយអញ្ចឹងហើយអ្នកទាំងអស់គ្នាចាំទស្សនាទាំងអស់គ្នាកុំភ្លេចជួយទៅ subscribe ហើយនឹងទៅចូលទៅជួយចូល follow page ខ្ញុំម្នាក់មួយផងឬចូល line page ខ្ញុំម្នាក់មួយផងអ្នកទាំងអស់គ្នាហើយអត់មានអីទេហើយខ្ញុំមានវីដេអូមកប៉ុណ្ណឹងអ្នកទាំងអស់គ្នាហើយឥឡូវខ្ញុំពួកអាចធ្វើ body ចេញឲ្យទាំងខាងទីថ្នឲ្យចាំ body boy ហើយចាំយើងចាក់ទឹកទាំងអស់គ្នាហើយចាំមើលតើសត្វអីគេខ្លះទឹកនឹងអីអ្នកទាំងអស់គ្នាខ្ញុំទុកទូរស័ព្ទចោលនៅលើអូនទេហើយនឹងហ្នឹងឥឡូវហ្នឹងខ្ញុំមិននិយាយតែប៉ុណ្្នឹងទេហើយចាំទស្សនាវីដេអូថតទាំងអស់គ្នាហើយមានសត្វអីខ្លះហើយខ្ញុំផឹកទឹកហ្នឹងហើយវីដេអូពេញ2 10នាទីតែកុំដែរខ្ញុំកាត់ជា3វីដេអូវីដេអូទី1ខ្ញុំផ្សាយសារល្បងហើយវីដេអូទី2ខ្ញុំធ្វើផ្សាយសារល្បងនេះហើយវីដេអូទី3គឺមាន6នាទីដូចគ្នាអ្នកទាំងអស់គ្នាហើយក៏សូមអធិស្ឋានផងដែរខ្ញុំវីដេអូខ្ញុំនឹងថាអ្នកទាំងអស់គ្នាអត់ដែរមើលចាំវីដេអូរបស់ខ្ញុំគឺដោយសារអ្នកខ្លះគាត់តែចូលមកផ្លែតចេញវិញមកផ្លែតចេញវិញឯអ្នកខ្លះគឺអ្នកខ្លះនៅមើលចាំអ្នកខ្លះអញ្ចឹងណាពេលវីដេអូវិញៗដែរព្រោះអ្នកខ្លះអត់មានវីដេអូដល់គេអញ្ចឹងអ្នកខ្លះគេអត់ស្លាញ់អញ្ចឹងអ្នកខ្លះអញ្ចឹងគាត់តែគេចូលមើលមកផ្លែតគេចេញវិញគាត់តែអើចឹងយ៉ាងណាហ្នឹងហើយអ្នកនរគ្នាហើយក៏អរគុណដែរសម្រាប់អ្នកដែលចូលមើលហើយចាញ់វិញក៏អរគុណដែរហ្នឹងហើយអ្នកដែលមើលមិនចប់ក៏អរគុណដែរហើយអ្នកដែលបានជួយចុចណាយក៏អរគុណអ្នកដែលមិនបាន subscribe ក៏អរគុណអ្នកដែលអត់ចុចមេដៃចូលក្រុមក៏អរគុណដែរបានចូលមើលឲ្យបានវីយូហ្នឹងហើយអ្នកនរគ្នាអរគុណខ្លាំងណាស់ទេអញ្ចឹងចាំទស្សនាវីដេអូរបស់អ្នកនរគ្នាហើយវីដេអូនេះយូរតិចទេអ្នកនរគ្នាហើយបងអ្នកនរគ្នានេះអាចសារទៅមុខបានហ្នឹងហើយអ្នកនរគ្នាចាំយ៉ាំទស្សនាវីដេអូរបស់អ្នកនេះហើយខ្ញុំមានតែប៉ុណ្្នឹងទេបាននិយាយតែប៉ុណ្្នឹងនេះអរគុណច្រើនខ្លាំងមែនទែន